បានមានព្រះសម្មាសម្ពុទ្ធ4ព្រះអង្គបានត្រាស់ដឹងនឹង4ព្រះអង្គហ្នឹងគឺព្រះសម្មាសម្ពុទ្ធសមង្គលៈព្រះសម្មាសម្ពុទ្ធសមណៈព្រះសម្មាសម្ពុទ្ធរេវតៈនិងព្រះសម្មាសម្ពុទ្ធសោភិតៈ4ព្រះអង្គហ្នឹងត្រាស់ដឹងក្នុងផែនដីតែមួយទេផែនដីមួយហ្នឹងដូចយើងផតកាប់ហ្នឹងមាន5ព្រះអង្គប៉ុន្តែនៅក្នុង4អសង្ខៃកំរៃ100,000កាប់កន្លងទៅហើយហ្នឹងគឺអត់មានផែនដីណាមានពុទ្ធត្រាស់ដឹង5ព្រះអង្គទេតែមានផែនដីមួយហ្នឹងមាន4ព្រះអង្គហ្នឹងឯងចឹងគឺព្រះសម្មាសម្ពុទ្ធសមង្គលៈព្រះសម្មាសម្ពុទ្ធសមណៈព្រះសម្មាសម្ពុទ្ធរេវតៈព្រះសម្មាសម្ពុទ្ធសោភិតៈហ្នឹងឯងអញ្ចឹងគឺបានព្រះសម្មាសម្ពុទ្ធប្រមាណអង្គហើយតាមនឹងអញ្ចឹងទៅគឺ4អង្គក្នុងផែនដីមួយហ្នឹងហើយមកព្រះសម្មាសម្ពុទ្ធកោណ្ឌញ្ញៈអង្គទៀតបាន5ព្រះអង្គហើយបានមកព្រះសម្មាសម្ពុទ្ធ4ព្រះអង្គគឺបាន9ព្រះអង្គហ្នឹងឯងអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធសោភិតៈបរិនិព្វានទៅត្រូវសញ្ញកម្មអត់មានពុទ្ធបានត្រាស់រហូតមួយអសង្ខ័យទៀតគឺណាលែងមួយអសង្ខ័យកាប់អញ្ចឹងទៅតែហ្មងទាំងអស់3អស់3អសង្ខ័យហ្នឹងឯងអស់3អសង្ខ័យព្រះសម្មាសម្ពុទ្ធបាន9ព្រះអង្គហ្នឹងឯងបានមកព្រះសម្មាសម្ពុទ្ធ3ព្រះអង្គអាហ្នឹងគឺយើងរាប់ពិផតកាប់ហ្នឹងទៅ1អសង្ខ័យ100,000កាប់ឃើញណាអញ្ចឹងត្រូវអស់3ហើយត្រូវអស់3ហើយកណ្ណាពីព្រះសម្មាសម្ពុទ្ធទីបង្កមកព្រះកោនដេញោហ្នឹងគឺមួយអសង្ខ័យឲ្យមកព្រះសម្មាសម្ពុទ្ធសមង្គលៈសមណៈព្រះរេវតៈព្រះសោភិតៈហ្នឹងអស់មួយអសង្ខ័យកាប់ទៀតហើយបានមកដល់ព្រះសម្មាសម្ពុទ្ធ3ព្រះអង្គនេះនឹងអញ្ចឹងគឺត្រូវអស់3អស់3ប៉ុណ្ណា3អសង្ខ័យអស់3ហ្នឹងនៅសល់តែ1អសង្ខ័យ100,000កាប់ទេអញ្ចឹង3ព្រះអង្គនេះគឺព្រះសម្មាសម្ពុទ្ធអនោមទេស័យប៉ុណ្ណាព្រះសម្មាសម្ពុទ្ធបតុមៈណាបតុមមិនបតុមុត្តរៈទេព្រះបតុមបតមោប៉ុណ្ណាហើយនឹងមួយអង្គទៀតព្រះសម្មាសម្ពុទ្ធនិរតៈណា3អង្គហ្នឹងត្រាស់ក្នុងផែនដីមួយប៉ុណ្ណាត្រាស់ក្នុងផែនដីមួយតែ3អង្គហ្នឹងហើយព្រះសម្មាសម្ពុទ្ធអនោមទេស័យហ្នឹងឯងដែលបានព្យាករព្រះអគ្គសាវកហ្នឹងប៉ុណ្ណាដែលបួសព្រះសិរីបុត្រហ្នឹងបានបួសណាបានប្រាថ្នាជាអេកតតគ្គអគ្គសាវកស្ដាំអីអីហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធអនោមទេស័យហ្នឹងជាមួយនឹងព្រះអគ្គសាវកឆ្វេងហ្នឹង
ហ្នឹងហើយប្រាថ្នាតំណែងហ្នឹងហើយព្រះពុទ្ធអង្គទ្រង់ព្យាករពីនឹងមកក៏ណាស់រួចទៅព្រះសម្មាសម្ពុទ្ធបទុមព្រះសម្មាសម្ពុទ្ធនិរតៈ3អង្គហ្នឹងអញ្ចឹងដល់ទៅ3អង្គហ្នឹងព្រះអង្គបរិនិព្វានទៅអស់ហើយនេះអស់ហើយសញ្ញាកាប់ទៀតរហូតអស់មួយអាសង្ខ័យកាប់ទៀតគឺអស់4ហ្នឹងហើយបានមកព្រះសម្មាសម្ពុទ្ធបតមុត្តរៈនេះឯងចឹងនៅសល់តែមួយខ្សែនេះឃើញអស់អស់4អាសង្ខ័យកាប់ហើយបានព្រះសម្មាសម្ពុទ្ធ12អង្គហ្នឹងឯងអានព្រះសម្មាសម្ពុទ្ធ12អង្គហើយបើយើងរាប់4អាសង្ខ័យកាប់ហ្នឹងផែនដីដែលព្រះសម្មាសម្ពុទ្ធបានត្រាស់ហ្នឹងមើលមើលផែនដីព្រះសម្មាសម្ពុទ្ធទីបង្ក1ផែនដីព្រះសម្មាសម្ពុទ្ធកោណ្ឌញ្ញៈ1ព្រះផែនដីព្រះសម្មាសម្ពុទ្ធសមង្គលៈ4អង្គហ្នឹង1ហើយបានបន្តមកផែនដីព្រះសម្មាសម្ពុទ្ធព្រះអង្គអនោមទេស័យទៅណាហ្នឹងឯងមើលមើលមានប្រហែលតែ4ផែនដីទៅណាបានមកផែនដីព្រះសម្មាសម្ពុទ្ធព្រះអង្គបតមុត្តរៈហ្នឹងទៅណាផែនដីទី5ទៅណាហ្នឹងគឺឡើង4អសង្ខ័យទេ4អសង្ខ័យគឺព្រះសម្មាសម្ពុទ្ធរាប់មកយើងឃើញក្នុង28ព្រះអង្គហ្នឹងគឺណាក្នុងផែនដីមួយហ្នឹង4អង្គហើយផែនដីមួយហ្នឹងព្រះកោណ្ឌញ្ញៈ1អង្គ5ហើយក្រោយមក4អង្គបាន9ហើយក្រោយមកបាន3អង្គទៀត12ណា12អង្គព្រះសម្មាសម្ពុទ្ធ12អង្គហើយផែនដីគឺយើងរាប់បាញ់មិញហ្នឹងឃើញថាដែលព្រះពុទ្ធអង្គបានត្រាស់ហ្នឹងទី1គឺផែនដីព្រះសម្មាសម្ពុទ្ធទីបង្កទី2ព្រះកោណ្ឌញ្ញៈទី3ព្រះសមង្គលៈហើយបានមកទី4ហ្នឹងព្រះសម្មាសម្ពុទ្ធអនោមទេស័យហើយនឹងផែនដីទី5ហ្នឹងព្រះសម្មាសម្ពុទ្ធណែយើងបន្តមកនេះហ្នឹងឯងអញ្ចឹងគឺក្នុងផែនដីហ្នឹងយើងរាប់ទៅមាន12ផែនដីតែប៉ុណ្ណឹងទេមកទល់នឹងគ្នាផែនដីនេះដែលមានព្រះសម្មាសម្ពុទ្ធបានត្រាស់ហ្នឹងចាក៏ណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គតនាមបតមុត្តរៈហ្នឹងព្រះអង្គព្យាករច្រើនអេតតកៈភិក្ខុភិក្ខុបាសកបាសិកាអីអីហ្នឹងច្រើនអង្គដែលបានមកជាពុទ្ធបរិស័ទយើងក្នុងព្រះសាសនានេះនោះព្រោះណាហ្នឹងគឺព្រះសម្មាសម្ពុទ្ធបតមុត្តរៈព្រះអង្គទ្រង់ប្រសើរទៅដោយផ្កាឈូកព្រោះណាហ្នឹងគឺរាប់ត្រឡប់ពីហ្នឹងទៅត្រឹមតែមួយសែនផែនដីទេណាស់អស់4អាសង្ខ័យផែនដីទៅហើយក៏ណាស់ហ្នឹងឯងអញ្ចឹងបើយើងរាប់បន្តមកទៀតមកព្រះសម្មាសម្ពុទ្ធបតមុត្តរៈណាបរិនិព្វានទៅសញ្ញកម្មរហូតដល់ទៅ
70,000ផែនដីឃើញណា70,000ណា70,000ណា70,000ផែនដីហ្នឹងឯងអាហ្នឹងបើថាអាសង្ខ័យនោះក្រៃលែងទៅហើយប៉ុន្តែថានៅក្នុងមួយសែនផែនដីហ្នឹងយើងមើលមួយសែនហ្នឹងអស់70,000ណាគឺសញ្ញកម្ម70,000ផែនដីចឹងហើយយើងមើល10,000 10,000យើងគិតមើលតែមួយផែនដីវាយូរក្រៃលែងប៉ុណ្ណាហើយ10 100 1,000 10,000 10,000ហើយ10,000ទៀតអត់មានប្រពុតបានត្រាស់30,000អត់40,000អត់5អត់6អត់70,000គណអត់មានប្រពុតគណ70,000ផែនដីអត់មានប្រពុតហ្នឹងឯងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធពីព្រះអង្គរាប់ពីផតកັບនឹងទៅកັບទី30,000កັບទី30,000គាត់នឹងមានពីព្រះអង្គគឺព្រះសម្មាសម្ពុទ្ធសមេធៈសម្មាសម្ពុទ្ធហើយនឹងព្រះសុជាតៈណាពីរអង្គហ្នឹងត្រាស់ក្នុងផែនដីមួយហ្នឹងយើងមើលតាមអ្នកម៉ូមេហ្នឹងទៅណាអញ្ចឹងគឺថាកັບទី30,000ពីរអង្គហ្នឹងចឹងអើហើយដល់តែពេលព្រះសម្មាសម្ពុទ្ធសជាតៈបរិនិព្វានទៅតមកហ្នឹងអត់មានប្រពុតបានត្រាស់ទៀតហ៎ណាមកផែនដីហើយមកផែនដីទៀតមកផែនដីហើយមកផែនដីទៀតអត់អីក៏អត់គឺថាក្រអ្នកបានត្រាស់ហ្នឹងហ្មងទេត្រាស់ដឹងបានដោយក្រទៅណាគឺណាមនុស្សទេវតារាប់ចំនួនមិនអស់សត្វលោកណាគឺថាសត្វតនិកាយយោអនន្តោនឹងថាឲ្យសត្វតងអហ្នឹងបានមកជាប្រពុតហ្នឹងគឺបានដោយកម្រក្រក្រៃលែងណាគឺហ្នឹងហើយសត្វរាប់មិនអស់មនុស្សទេវតាប្រអិនប្រព្រំហ្នឹងថាឲ្យមកជាប្រពុតហ្នឹងគឺអត់បានទេណាព្រះវិជ័យកពុទ្ធច្រើនគ្រាន់បើប្រៀបជាមួយនឹងពុទ្ធអង្គតែច្រើនគ្រាន់ប៉ុន្តែនៅតែក្រអញ្ចឹងតែគ្រាន់តែថាត្រាស់ដឹងរឿយរឿយម្ដងគឺមាន500អង្គ1000អង្គគឺមិនកំណត់ចំនួនទេព្រះវិជ័យកពុទ្ធហើយព្រះសម្មាសម្ពុទ្ធនោះអត់ហ្មងរហូតដល់ទៅមើលរាប់ពិផត្តកັບនឹងទៅត្រឹមប្រមាណ94ប៉ុណ្ណាមើលមុននឹង94ហ្នឹង1800ហ្នឹងហើយ1800ផែនដីអញ្ចឹងចាប់ពី30,000មកណាត្រូវប្រមាណផែនដីគឺដែលអត់មានប្រពុតបានត្រាស់គឺណា1800គឺណាហើយនឹង30,000ដកមើលឃើញប្រមាណមើលគឺណា30,000ណាវាត្រូវដក20,000ណាណា20,000ហើយ8,000ទៀតណា28,200ណាហ្នឹងឯង28,200ផែនដីដែលអត់មានប្រពុតបានត្រាស់ហ្នឹងឯង20,000ផែនដីហើយថែមណាអាមើ20,000ហើយ8,000ហ្នឹងហើយ28,000ហើយ200ហ្នឹងឯងអញ្ចឹងបានថានៅសល់1800ត្រូវទេអញ្ចឹងទេណាហ្នឹងឯង1800ហ្នឹងបានមានប្រពុទ្ធ3អង្គបានត្រាស់ដឹង3អង្គគឺព្រះសម្មាសម្ពុទ្ធ
ពយៈទេសីព្រះសម្មាសម្ពុទ្ធអដ្ឋទេសីនិងព្រះសម្មាសម្ពុទ្ធធម្មទេសីនឹងរាប់ពីផែនដីនឹងទៅតែ1800ទេ3អង្គត្រាស់ក្នុងផែនដីមួយអញ្ចឹងចាប់ពី30000មកហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធពីរព្រះអង្គគឺព្រះសម្មាសម្ពុទ្ធសមេធោនិងព្រះសម្មាសម្ពុទ្ធសជាតោហ្នឹងបរិនិព្វានទៅគឺថា28200ផែនដីអត់មានពពុតបានត្រាស់ទេបានផែនដីមួយហ្នឹងពពុតព្រះអង្គ3អង្គបានត្រាស់ណាហ្នឹងហើយយើងសូត្រទៅយើងឮព្រះនាមព្រះអង្គហ្នឹងហើយព្រះសម្មាសម្ពុទ្ធបិយៈទេសីអដ្ឋទេសីធម្មទេសី3ព្រះអង្គហ្នឹងហើយរួចទៅចាំគិតមើលដកតាមហ្នឹងទៅមកទល់គ្នានឹង94ឆ្នាំ1800ហ្នឹងឯងត្រូវសញ្ញកម្មប្រមាណគេណាហ្នឹងឯងដក94 1800ដក94ទៅឃើញប៉ុន្មានអឺ1700 1700ណា1706ហ្នឹងទេណាកណាហ្នឹងឯងហ្នឹងគឺអត់មានពពុតបានត្រាស់ទេអញ្ចឹងគឺថា94ផែនដីរាប់ពីផតកាប់ហ្នឹងទៅហ្នឹងគឺព្រះសម្មាសម្ពុទ្ធមួយអង្គគឺព្រះសិទ្ធត្ថណាសិទ្ធត្ថថោហ្នឹងឯងសិទ្ធត្ថៈហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់មួយអង្គអញ្ចឹងទៅហ្នឹងឯងហើយដល់មកយើងរាប់ត្រឡប់ទៅផែនដីទី93ហ្នឹងសញ្ញកម្មទៀតអត់មានពពុតបានត្រាស់ទេទី93ហ្នឹងបានទី92មាន2ព្រះអង្គគឺព្រះសម្មាសម្ពុទ្ធតេសៈនិងព្រះសម្មាសម្ពុទ្ធតោសៈបាន2អង្គហ្នឹងអាហ្នឹងកាប់ទី92ហើយដល់មកបរិនិព្វានទៅផែនដីជាប់គ្នាហ្នឹងមានព្រះសម្មាសម្ពុទ្ធមួយអង្គបានត្រាស់គឺព្រះសម្មាសម្ពុទ្ធវិបស្សីកណាហ្នឹងឯងហ្នឹងកាប់ទី91រួចទៅមក90អីហ្នឹងអត់ទេ90 89 88 87 86អីហ្នឹងអត់មានទេរហូតមកហ្នឹងដល់តែកាប់ទី31ណាបានព្រះសម្មាសម្ពុទ្ធ2ព្រះអង្គបានត្រាស់គឺព្រះសម្មាសម្ពុទ្ធសិខីនិងព្រះសម្មាសម្ពុទ្ធវេស្សភូនឹងកាប់ទី31ហ្នឹងហើយរហូតមកហ្នឹងអត់ទេផែនដីមុនហ្នឹងមុនផែនដីយើងនេះទៅហ្នឹងក៏នៅគឺថា30ផែនដីហ្នឹងគឺអត់មានព្រះសម្មាសម្ពុទ្ធបានត្រាស់ទេសញ្ញកម្ម30ផែនដីហ្នឹងបានទៅតែផែនដីនេះទេពុទ្ធបានត្រាស់ដឹង5ព្រះអង្គហ្នឹងអញ្ចឹងសរុបមកគឺថារាប់មើលឲ្យត្រឹមត្រូវឲ្យគឺថា12ផែនដីតែប៉ុណ្្នឹងទេដែលមានព្រះសម្មាសម្ពុទ្ធបានត្រាស់រាប់ដោយ4អសង្ខៃ100000កັບនឹងហើយព្រះសម្មាសម្ពុទ្ធ29អង្គរាប់ដោយព្រះអរិយមេត្រី1អង្គទៀតនឹងក្នុងផែនដី12នឹង12ផែនដីនឹងគឺមានព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងរួចហើយបរិនិព្វានទៅហើយ28អង្គហើយនៅមួយអង្គទៀតក្នុងផតកាប់នឹងហើយតទៅសញ្ញកម្មបណ្ណាទៀតរៃលែងទៅណាស់ដូច្នេះខ្ញុំណាក៏តែនឹករលឹកក្នុងគម្ពីរពុទ្ធវង្សបៃដក
យើងលេខ77ហ្នឹងដើម្បីឲ្យឃើញថាការដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហ្នឹងកិច្ចឆោពុទ្ធេនមុបាតោដែលយើងបានទទួលអំពីអវាទរបស់ព្រះអង្គពធัวដែលព្រះអង្គសម្ដែងហ្នឹងគឺហៅពេញសែនក្រណាស់ហើយយើងមើលក្រោបានកើតមកជាមនុស្សក៏ព្រះអង្គសម្ដែងប្រៀបធៀបទៅនឹងក្រៃលែងណាស់ណាប្រៀបធៀបទៅនឹងគឺថាទេវតាក៏ដោយមនុស្សក៏ដោយស្លាប់ទៅអបាយភូមិនឹងច្រើនហើយកើតនៅក្នុងមនុស្សទេវតាតិចទេហើយដល់ទៅសត្វក្នុងអបាយភូមិស្លាប់ទៅមកកើតនោះទេវតានឹងតិចទេនៅក្នុងអបាយភូមិដដែលវិលវល់នឹងច្រើនទៅចឹងដូច្នេះគឺថាកំណើតសុគតិភពនឹងមានមនុស្សជាដើមនឹងគឺក្រក្រៃលែងទៅណាស់ព្រះអង្គទ្រង់ប្រៀបធៀបអីហ្នឹងយើងធ្លាប់ឮហើយណាមួយកើតមកជាមនុស្សហើយខ្វល់រវល់តែនឹងរឿងប្រកាន់បញ្ញខន្ធថាជាទូខ្លួនហ្នឹងចំបីបាច់មើលថែហួងហែងអីសពគ្រប់ហ្នឹងអស់មកជាតិហ្នឹងចឹងទៅហ្នឹងឯងមិនបានអប់រំនៅគុណភាពនៃជីវិតដូចដែលយើងបានជួបនឹងពធัวដូចនេះទេហើយតងាយណាបានចូលកាន់ភ្នួរបើព្រះអង្គត្រាស់ថាទុបបពេជាំងទុរៈភិរមាំងនេះហ្នឹងឯងចឹងគឺថាលះបងវងសាកណាញាតហើយចូលកាន់ភ្នួរនេះក្រហើយក្រត្រង់ដែលថាទុរៈភិរមាំងនេះត្រេកអរនឹងការប្រព្រឹត្តបរិបត្តិតាមធម៌តាមវិន័យហ្នឹងឯងគឺបញ្ញត្តិបញ្ញាប់ដើម្បីចម្រើនសមថៈវិបស្សនាកំចាត់បងនៅកិលេសតែកាលណាមិនបញ្ញត្តិបញ្ញាប់ទេបដាច់ដោយទៅយូរកិលេសគ្រប់គ្រងទៅជាទាស់នឹងសិក្ខាបទចឹងទៅតែឲ្យណាមួយតេតួងនឹងការសែបគប់ទៀតនឹងឯងសំខាន់ក្នុងការសែបគប់នឹងណាស់ដែលយើងបានសែបគប់ទៅបានល្អនោះគឺអរគុណណាស់អរគុណដល់កល្យាណមិត្តដល់ព្រះឧបជាព្រះអាចារ្យដែលបានណែនាំឲ្យមានអធិស្ឋៃគោរពជ្រះថ្លាទៅក្នុងធัวក្នុងវិន័យនឹងឯងចឹងគឺអរគុណមែនទែនបើថារួចទទួលទានអីនោះចំណេញណាណីទៅដែលយើងបានដឹងឲ្យរឿងក្នុងលោកនោះគឺថាវាស្ញើចសើគ្នារឿងចំណេញទៅដោយទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ហ្នឹងប៉ុន្តែគ្រាន់តែប្រៀបថាសែបគប់ត្រូវបានដឹកនាំទៅឲ្យប្រតិបត្តិនៅក្នុងពធัวព្រះវិន័យនេះគឺថាជាព្រះមច្ចរិយធัวចំណេញនឹងចំណេញបណ្ណាគឺចំណេញមិនលំបាកនឹងទទួលអត្តភាពភពជាតិកំណើតរាប់ជាតិជាអណេកនឹងអាការរវល់ខ្វល់នឹងត្រូវកាត់ចេញអស់នេះនឹងឯងដែលសិលសមាធិបញ្ញានឹងនាំឲ្យបានមកជួបលោកតរៈមានសោតាបត្តមៈជាដើមនេះនឹងគឺចំណេញបណ្ណាទៅក្រៃលែងបណ្ណាទៅដែលមិនរវល់ក្នុងការទទួលបញ្ញខន្ធយកមកអភិបាលរសាយកមកការពារយកមកហួងហែងនឹងក្រៃលែងទៅណាស់ចឹងគឺក្នុងការដែលបាននៅកល្យាណមិត្តនឹងគឺក្រៃលែងគឺមិនងាយរកបានទេដែលដឹកនាំនៅក្នុងផ្លូវត្រូវឲ្យជ្រះថ្លាក្នុងព្រះវិន័យដែលជាគ្រឹះនៃសមថៈនិងវិបស្សនា
ដែលត្រូវអប់រំនៅក្នុងសាសនានឹងដែលនឹងត្រូវឲ្យឃើញអត្តភាពរៀងរៀងព្រះអង្គរៀងរៀងខ្លួនគឺបញ្ញខណ្ឌនេះតាមសេចក្តីពិតស្រាប់ស្រាប់ហើយដែលជាផលរបស់បច្ច័យវាមិនអាចជាអត្តាទូខ្លួនអង្គណាណាទេអញ្ចឹងគឺថាវាអត់មានខ្លួនយើងស្រាច់ទៅហើយវាគ្រាន់តែមានទិដ្ឋិប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងថាជាខ្លួនយើងដល់ទៅពន្លឺភ្លឺស្វាងកើតឡើងទៅវាមានទៅលះអត្តាឯណាបើអត្តានឹងវាអត់ស្រាប់ហើយនឹងលះអាការឃើញខុសនឹងឯងទៅអាការឃើញខុសនឹងសូមបីថាមិនតាន់ដាច់ជាសមុចឆេទេនៅក្នុងវិបស្សនាដែលជាតៈទាំងកបហានៈទិដ្ឋិកើតឡើងក៏អត្តកម្មថាជាខ្លួនយើងដែលនៅមានសេចក្តីប្រកាន់ថាយើងនឹងក៏ជានាមធម៌មួយបែបចឹងទៅរួមជាមួយគ្នានឹងនាមធម៌ដតីដែលគ្រាន់តែជាការដឹងអារម្មណ៍នឹងឯងទោះជាអារម្មណ៍អីក៏ដោយអារម្មណ៍អីក៏ដោយគឺមកកំណត់ដឹងនាមធម៌ដែលដឹងអារម្មណ៍នឹងមិនមែនជាខ្លួនយើងវាត្រូវកាត់តណ្ហាទៅរកអារម្មណ៍នោះនឹងឯងយមមកឲ្យណាបើវិថីចិត្តដែលដឹងអារម្មណ៍នឹងឯងវាមិនមែនជាទូខ្លួនយើងនឹងបានប្រកបឡើងដល់បញ្ញាអញ្ចឹងគឺថាយើងសង្ឃឹមទៅនៅក្នុងការចាក់ធ្លុះនៅបញ្ញខណ្ឌនឹងឯងដោយញាតបរិញ្ញាដឹងនាមរូបព្រមទៅដោយបច្ច័យជាដើមនឹងឯងដែលធ្វើឲ្យយើងមានកម្លាំងទៅនៅក្នុងបដិបត្តិធម៌ដែលយើងចេះតែបានដឹងមកថាអត្តភាពគឺបញ្ញខណ្ឌជាបច្ចុប្បន្ននឹងមិនមែនខ្លួនយើងស្រាច់ទៅហើយហើយក៏មិនមែនយើងអ្នកធ្វើមកដែរគ្រាន់តែជាការឲ្យដឹងទៅតាមសេចក្តីពិតតែប៉ុណ្ណឹងហើយលះការវង្វេងដោយអសម្មោហៈសម្បជញ្ញៈនឹងឯងលះការប្រកាន់ទៅតាមអំណាចនៃវិបស្សនានឹងជាការស្រាវជ្រាវរេរុកសេចក្តីពិតគឺថាអ្វីដែលប្រព្រឹត្តទៅជាវត្តៈដែលជាកិលេសនាំឲ្យកើតកម្មនាំឲ្យមានវិបាកនឹងគឺវាអត់មានតេតួងអីនឹងយើងអ្នកធ្វើចឹងដល់អញ្ចឹងទៅគឺវាអត់មានមកដូចថាកុកកច្ចៈដៅកាហាយបន្ទោសខ្លួនឯងរឿងអីដែលតក់តេតួងទៅក្នុងវត្តដាក់នឹងទេអត់មានកើតទៅជាកុកកច្ចៈដែលជាអបាយកាមីនីទៅនឹងទេអបាយកាមីនីកុកកច្ចៈឲ្យទៅកាន់អបាយភូមិហ្នឹងហៅថាកុកកច្ចៈអបាយកាមីនីហ្នឹងវាអត់មានទេដោយសារបានដឹងវត្តដាក់នឹងឯងគឺដឹងនាមរូបព្រមទៅដោយបច្ច័យនឹងឯងទេគឺយើងអត់បានធ្វើមែនអត់បានធ្វើកិលេសនាំឲ្យកើតកម្មនាំឲ្យមានវិបាកហ្នឹងគឺវាជាខ្សែរបស់វត្តដាក់ជាតំណនៃសង្ខារធัวមែនអញ្ចឹងទៅទេដោយអំណាចនៃបច្ចយៈបរិក្ខញ្ញាណដែលកើតឡើងហ្នឹងហើយមើលធัวទាំងអស់ហ្នឹងគឺពុទ្ធបរិស័ទយើងនឹងឯងដែលអាចសម្រេចបានដែលអាចទទួលបាននៅបរិញ្ញាហ្នឹងណាតើយើងមិនរីករាយយ៉ាងម៉េចហើយមិនមានកម្លាំងចិត្តនៅក្នុងការចម្រើនសតិប្បដ្ឋានតទៅទៀតនឹងយ៉ាងម៉េចទៅក៏ដូចជាយើងបានស្ដាប់ពីព្រះនិព្វានអញ្ចឹងយើងឮសូព្រះនិព្វាននឹងឯងរួចផុតចាកទុកយើងក៏ត្រូវការព្រះនិព្វាននឹងប៉ុន្តែមិនដឹងជាពេលណាទេដែលយើងបានព្រះនិព្វានអាហ្នឹងវានៅក្នុងគំនិតឥឡូវហ្នឹងជាខ្លួនយើងហ្នឹងឯងរហូតទៅហ្នឹងឯងពេលណាដែលយើងបានព្រះនិព្វាននឹងអញ្ចឹងទៅបានយើងបានសេចក្តីសុខប៉ុន្តែដល់ទៅយើងមានវិបស្សនាមានចាំបាច់ពេលណាឥឡូវហ្នឹងបញ្ញខណ្ឌហ្នឹងមើលគុណចាស់មិនមែនជាព្រះនិព្វានពិតប្រកប
បើបញ្ញខន្ធជាសង្ខារធัวមិនមែនជាព្រះនិព្វានប៉ុន្តែក៏មិនមែនជាខ្លួនយើងដែរដែលវិបស្សនានឹងដែលឲ្យសេចក្តីសំខាន់សម្រាប់អ្នកបរិបត្តិនឹងគឺមិនមែននៅក្នុងគំនិតខ្លួនយើងរងចាំព្រះនិព្វានអីណាអញ្ចឹងគឺបានដូចថាឥឡូវនឹងជាខ្លួនយើងអញ្ចឹងហ្នឹងឯងបានតល់តែព្រះនិព្វានទៅបានអត់មានយើងអានោះមកពីយើងប្រកាន់បញ្ញខន្ធជាយើងដល់តែព្រះនិព្វានអត់មានយើងអានោះវាចូលក្នុងអុឆេតតិដ្ឋិទៅទៀតហ៎យល់ឃើញថាយើងអត់កើតទៀតហើយឥឡូវហ្នឹងកំពុងតែនៅជាយើងហ្នឹងឯងអញ្ចឹងវាជារឿងមួយដែលយើងរងចាំទៅមិនដឹងជាពេលណាដែលយើងបានព្រះនិព្វានដល់ទៅវិបស្សនាមានរងចាំអីមានរងចាំតល់ទៅព្រះនិព្វានបានអត់យើងអីមានចាំបាច់តល់ទៅព្រះនិព្វានបានអត់យើងឯណាឥឡូវនេះក៏វាអត់យើងទៅហើយវាមានតែបញ្ញខន្ធហ្នឹងឯងចឹងហ្នឹងឯងហើយវាសំខាន់ត្រង់ដែលអត់មានយើងនឹងតែមានបញ្ញខន្ធវាមានតែបញ្ញខន្ធទៅវាមានយើងអីគាត់ណាមានចាំបាច់តល់តែព្រះនិព្វានបានសពេធម្មេអនត្តាឯណាបញ្ញខន្ធក៏អត់មានខ្លួនយើងដែរសពេធម្មេអនត្តារួមទាំងបញ្ញខន្ធរួមទាំងព្រះនិព្វាននឹងឯងហើយដល់ទៅវិបស្សនាមិនប្រកាន់ក្នុងបញ្ញខន្ធថាជាយើងបញ្ញខន្ធនោះវាមិនមែនចិត្តទៅប្រព្រឹត្តទៅទេតែវាមានពូជវាមានកម្មនឹងឯងដែលនាំឲ្យមានបដិសន្ធិហើយអាកម្មនោះវាកើតមកពីកិលេសអាកិលេសនោះវាត្រង់អាប្រកាន់ថាខ្លួនយើងនឹងឯងដែលវាសម្រាប់កឲ្យទៅជាកម្មវែងឆ្ងាយតទៅនឹងហើយដល់ទៅឃើញថាវាអត់មានជាអត្តាអញ្ចឹងទៅម្ល៉េះហើយវាត្រូវលះអាកិលេសវត្តដាក់លះកម្មវត្តដាក់អញ្ចឹងបញ្ញខន្ធក៏មិនប្រព្រឹត្តទៅវែងឆ្ងាយទៅដែរដូចជាអត្តភាពរបស់ព្រះសោតាបានអីអញ្ចឹងមានទៅប្រមាណជាតទៅនឹងត្រូវអស់តណ្ហាហាដោយអរហត្តមៈកើតឡើងទៅព្រោះតែសោតាបត្តមៈកើតឡើងហើយជាបកតោបនិស្សយបច្ច័យនឹងញញសក្តិគេមិមៈសក្តិគេមិមៈញញអនាគេមិមៈអនាគេមិមៈញញអរហត្តមៈឲ្យកើតឡើងយ៉ាងទៀងទាត់ប្រកបក្នុងការដែលត្រូវអស់តណ្ហាទៅបញ្ញខន្ធហ្នឹងក៏អត់មានបន្តទៅទៀតទេជាការដែលត្រូវអស់វត្តដាក់ត្រឹមប្រពន្ធហ្នឹងទៅវាជារឿងរបស់វត្តដាក់ទេអាហ្នឹងអស់ឬមិនអស់ជារឿងវត្តដាក់ទេប៉ុន្តែឥឡូវនេះគឺថាមានបញ្ញខន្ធមានតែខន្ធទៅមានតែរូបទៅវេទនាសញ្ញាសង្ខារវិញ្ញាណទៅជារៀបជាទីមរណៈវានៅជាមួយខន្ធទៅមាននៅជាមួយយើងឯណាហ្នឹងឯងគឺថាមានបញ្ញខន្ធវាមានជារាមានជាទីមានមរណៈអកុសលវិបាកក៏វាជាខន្ធប្រព្រឹត្តទៅនៅក្នុងខន្ធប្រវត្តិអញ្ចឹងការដែលមិនប្រកាន់បញ្ញខន្ធនេះដែលប្រកាសណាគុណចាស់មិនណាក៏នៅចង់បញ្ជាក់ថាមិនមែនតល់តែព្រះនិព្វានបានអត់យើងឯណាយើងចេះតែប្រាថ្នាព្រះនិព្វាននិព្វាននឹងបានត្រឹមតែយើងប្រាថ្នាប៉ុន្តែដល់តែជាមួយបញ្ញខន្ធមិនមែនយើងប្រាថ្នាទេអានេះគឺប្រកាន់មាំទៅតែម្ដងទាំងហ្នឹងឯងមិនមែនប្រាថ្នាថាឲ្យបញ្ញខន្ធនឹងជាខ្ញុំឲ្យខ្ញុំមានបញ្ញខន្ធអីអត់ទេអានឹងគឺជាការប្រកាន់មាំព្រះនិព្វានបានត្រឹមតែប្រាថ្នានឹងចឹងទៅតែដល់ទៅមានវិបស្សនាមានបរិបត្តិធัวគឺណាគឺថាការដែលបានកំណត់ដឹកនៅបញ្ញខន្ធនឹងអត់មានខ្លួនយើងហើយស្រេចអញ្ចឹងយើងមើលអាការដែលប្រាថ្នាឲ្យខ្លួនយើងបានទៅនិព្វានបានយើងដឹងថាអានឹងវានៅជាប់តាក់ទួងដោយតណ្ហា
ពីព្រោះវាមានសេចក្តីសម្គាល់ថាខ្លួនយើងដើម្បីបានព្រះនិព្វានអញ្ចឹងអាសេចក្តីសម្គាល់ថាខ្លួនយើងនោះវាជាទិដ្ឋិវាកើតជាមួយលោភៈមិនដែលទិដ្ឋិប្រសិជ្ជាពីលោភៈតណ្ហានឹងទេហើយដល់ទៅបានដឹងបញ្ញខណ្ឌអត់មានខ្លួនយើងអញ្ចឹងទៅវាមានអាសេចក្តីប្រាថ្នាឲ្យខ្លួនយើងបាននិព្វានអីទៀតប៉ុន្តែការដែលដឹងបញ្ញខណ្ឌនេះឯងនេះជាបដិបទាទៅរកការរំលត់ទិដ្ឋិការរំលត់ទិដ្ឋិរំលត់មាននេះរំលត់តណ្ហារំលត់បពញ្ញធម៌នេះឯងគឺជាព្រះនិព្វានបើតែបដិបទាទៅរកការរំលត់នឹងឯងពីព្រោះតាល់តែមានអរិយមគ្គកើតឡើងទាំងបានឲ្យផលសម្រេចគឺនិរោធនឹងទៅបានវិបស្សនាមិនអាចឲ្យផលនិរោធនិរោធអរិយសច្ចៈទេនិរោធអរិយសច្ចៈមិនមែនជាផលសម្រេចរបស់វិបស្សនាទេតែជាផលសម្រេចរបស់អរិយមគ្គអរិយមគ្គបានជាផលរបស់វិបស្សនាវាត្រូវទៅតាមលំដាប់នឹងអញ្ចឹងណាពីព្រោះបុគ្គលដែលមានវិបស្សនាគឺថាផលរបស់វិបស្សនាអត់មាននិរោធអរិយសច្ចៈទេក៏ណាត្រូវបានជ្រាបថានិរោធអរិយសច្ចៈជាផលរបស់អរិយមគ្គព្រោះមិនមានការកើតឡើងណាមិនមានការកើតឡើងនៅកិលេសមិនមានការកើតឡើងនៅកម្មមិនមានការកើតឡើងនៅវិបាកខណ្ឌនឹងដោយអំណាចនៃអរិយមគ្គតែអរិយមគ្គជាផលរបស់វិបស្សនាអញ្ចឹងគឺថានៅក្នុងបដិបទាទៅរកព្រះនិព្វានហ្នឹងវាខុសអំពីដែលយើងប្រាថ្នាឲ្យយើងបាននិព្វានណាទាំងហ្នឹងឯងយើងប្រាថ្នាហ្នឹងគឺមិនមែនថាយើងទៅហាមឃាត់អីទេពីព្រោះយើងឮព្រះនិព្វានជាបរមសុខហ្នឹងប្រាថ្នាព្រះនិព្វានហ្នឹងគឺថាជាចំណែកមួយល្អហើយល្អត្រង់ដែលថាឲ្យយើងធ្វើទានសាសិលភាវនាអីអីអប់រំកុសលធម៌ហ្នឹងនឹងល្អអញ្ចឹងនឹងឯងវាមិនដូចថាប្រាថ្នាទៅសុបាយរីករាយទៅក្នុងកិលេសកម្មអីអីហើយយល់ថាជានិព្វានអីអីនៅក្នុងកាមគុណអីអីទេអានឹងបានវាជ្រប់ងប់លិចចុះទៅនៅក្នុងតណ្ហាលិចចុះទៅក្នុងវត្តដាក់បើប្រាថ្នាព្រះនិព្វាននឹងអាចឲ្យយើងមានសមាធិថាមិនមែនចេះតែបានឯងឯងទេតើយើងខំប្រឹងទៀនសិលភាវនាសិលសមាធិបញ្ញាអញ្ចឹងទៅអញ្ចឹងគឺថាបានអំពីអាសង្សោដែលប្រាថ្នាព្រះអរហន្តនឹងទៅបានវិកតាសោនឹងប្រជាតណ្ហាជាការដែលបានសម្រេចនឹងឯងប៉ុន្តែក្នុងទីនេះគ្រាន់តែឲ្យយើងឃើញថាការអភិវឌ្ឍចម្រើនទៅដោយញាណគឺបញ្ញាចេះដឹងនោះវាអភិវឌ្ឍត្រង់ថាមិនមែនយើងគ្រាន់តែប្រាថ្នាឲ្យបាននិព្វានទាំងដែលនៅក្នុងគំនិតថាឥឡូវនឹងមានយើងទេនឹងឯងព្រោះយើងដឹងថាអូអាត្រូវការឲ្យយើងបាននឹងវាជាប់ទាក់ទងទៅដោយសេចក្តីប្រកម្មថាខ្លួនយើងតែដល់ទៅមានវិបស្សនាកើតឡើងគឺវិបស្សនានឹងជាបដិបទាទៅរកព្រះនិព្វានមែនគ្រាន់តែប្រាថ្នាទេគឺបានកំណត់ដឹងនៅបញ្ញខណ្ឌហើយឃើញការលះបង់នៅទិដ្ឋិហ្នឹងត្រង់ដែលឃើញបញ្ញខណ្ឌមិនមែនយើងហ្នឹងគឺបានដូចថាលះទិដ្ឋិហ្នឹងឯងពាក្យហ្នឹងយើងនិយាយថាមិនមែនយើងហ្នឹងគឺយើងនិយាយឲ្យស្ដាប់បានទៅតាមបរមត្ថធម៌គឺខណ្ឌប៉ុន្តែដែលលះហ្នឹងគឺលះទិដ្ឋិលះមាននេះលះតណ្ហាទៅតាមវិបស្សនានឹងដោយតតាំងកបហានៈនឹងឯងដល់ទៅវិបស្សនាញៀនចម្រើនឡើងទៅគឺថាបញ្ញខណ្ឌមិនមែនជាយើងហើយស្រេចអញ្ចឹងទៅយើងមានត្រូវការឲ្យយើងនឹងបានស្អីទៅទៀតគឺថាឲ្យយើងបានព្រះនិព្វានយ៉ាងម៉េចអាគំនិតគិតឲ្យយើងបាននោះវាអត់មានទេប៉ុន្តែព្រះនិព្វានគឺ
ជាជាទិសដៅនៃបដិបទាមិនគ្រាន់តែជាទិសដៅនៃសេចក្តីប្រាថ្នាទេគឺណាជាជាទិសដៅនៃបដិបទាគឺវិបស្សនានេះឯងមែនវិបស្សនាហ្នឹងគឺថាបើដូចថាមួយយើងគ្រាន់តែប្រាថ្នាតែយើងអត់ដឹងដើរទៅណាទេហ្នឹងហើយអត់មានដំណើរដើរទៅទេគ្រាន់តែប្រាថ្នាថាចង់ឲ្យបានដល់ព្រះនិព្វានជាទិសដៅអញ្ចឹងណាហ្នឹងឯងប៉ុន្តែដល់ទៅពេលបដិបត្តិទៅធัวអាហ្នឹងគឺដើរទៅវាកាន់តែជិតទៅមួយជំហានហ្នឹងគឺកាន់តែជិតឡើងដោយបដិបទាគឺការដើរហ្នឹងអញ្ចឹងគឺថាកុសលឆន្ទៈនៅក្នុងការដើរនេះជាកម្លាំងហ្នឹងឯងបេតិបាមកជាក្នុងវិបស្សនាអីអីហ្នឹងប្រព្រឹត្តទៅលក្ខតិបេតិបាមកជាងអមតង្គតង្គវិជាអ្នកតង្គហ្នឹងឯងជាមួយគ្នានឹងបដិបទាហ្នឹងសេចក្តីសម្គាល់ថាមានខ្លួនយើងដើម្បីបានអីបានអីជាមួយនឹងតណ្ហាហ្នឹងវាកាន់តែរសាយទៅកាន់តែលះបង់ទៅអញ្ចឹងគឺថាមានតែដំណើរទៅរកការរំលត់នៅកិលេសហ្នឹងឯងអញ្ចឹងគឺបានប្រកាសណាគុណចាស់ញាតិញោមមើលនៅក្នុងជីវិតជាប្រកដីទៅគឺថាឃើញការកំណត់ដឹកនៅទុកនឹងឯងជាការប្រមូលសរុបមកនៅក្នុងការប្រព្រឹត្តព្រមចរិយធម៌ហ្នឹងគឺអត់មានអីច្រើនទេគឺនៅត្រង់ដែលថាព្រមចរិយធម៌ហ្នឹងប្រទៅដើម្បីកំណត់ដឹកនៅទុកនឹងឯងសិក្សាឲ្យយល់ពីទុកនឹងឯងហ្នឹងគឺថាជាការប្រមូលសរុបមកក្នុងព្រមចរិយធម៌ហ្នឹងដល់ទៅកំណត់ដឹកទុកទៅបានឃើញទុកជាឧបាទានខណ្ឌនឹងឯងហើយជាមួយគ្នានឹងការដឹកទុកនឹងបញ្ញានឹងឯងមិនមែនបញ្ញាដតីអីណាទៀតទេដែលចម្រើនទៅនឹងបានលះបង់នៅឆន្ទរាគៈលះបង់តណ្ហាក្នុងបញ្ញខណ្ឌនឹងឯងដែលឈ្មោះថាលះបង់នៅហេតុនៃសេចក្តីទុកនឹងអញ្ចឹងគឺខ្ញុំកណារៀបរាប់នៅក្នុងគុណនៃព្រះសម្មាសម្ពុទ្ធដើម្បីរួមនៅក្នុងពិធីបុណ្យដើម្បីតម្កល់នៅព្រះពុទ្ធចេតិយទាំងកណាមិនមែនជាព្រះបរមធាតុក៏ជាព្រះពុទ្ធចេតិយដែរព្រះបរមធាតុក៏ជាព្រះពុទ្ធចេតិយមួយផ្នែកដែលជាធាតុចេតិយចឹងទៅបត្រៃបីដកក៏ជាព្រះពុទ្ធចេតិយមួយផ្នែកគឺបឋមចេតិយទៅហើយបរិភោគចេតិយប្រពោធិព្រឹកព្រះសទ្ធោបច្ច័យដីសង្វេជញ្ញត្តិស្ថានអីអីទាំងអស់ហ្នឹងឬក៏អដ្ឋបរិខាអីនៃព្រះពុទ្ធអង្គហ្នឹងក៏ជាព្រះពុទ្ធច័យដីដែរហៅថាបរិភោគច័យដីអ្វីដែលព្រះអង្គធ្លាប់ប្រើប្រាស់ធ្លាប់គង់អាស្រ័យនៅហ្នឹងអញ្ចឹងនេះជាព្រះពុទ្ធច័យដីដែលជាឧទេសកច័យដីហ្នឹងអញ្ចឹងគឺបានរៀបរាប់ពីព្រះសម្មាសម្ពុទ្ធក្នុងគម្ពីរពុទ្ធវង្សហើយក៏ជាអានិសង្សនៃពុទ្ធបរិស័ទគឺថាយើងបានជួបនឹងពធัวហៅពេញសែនក្រនហ្នឹងហើយមិនមែនក្រនតែបានជួបឬស្ដាប់អីទេថែមទាំងបានបដិបត្តិក្នុងដំណើរទៅរកព្រះនិព្វានមិនមែនគ្រាន់តែជាការប្រាថ្នាដែលនៅក្នុងសេចក្តីសម្គាល់ថាមានខ្លួនយើងដើម្បីបានព្រះនិព្វានទេគឺថាមកឃើញបញ្ញខណ្ឌឥឡូវនេះមិនមែនជាខ្លួនយើងហើយស្រេចហើយនឹងឯងជាបដិបទាទៅកាន់ការអស់តណ្ហាបដិបទាទៅរកការរំលត់នៅទិដ្ឋិជាដើមហ្នឹងដោយបដិបត្តិធម៌មែនទែនហើយយើងឃើញថាកាន់តែចិត្តព្រះនិព្វានមែនទែនពីព្រោះអីពីព្រោះយើងគិតថា
់ព្រះនិព្វានមិនដឹងពេលណាដែលយើងត្រូវបានក៏ប៉ុន្តែតាមពិតឥឡូវនេះបច្ចុប្បន្ននេះមិនមានយើងហើយស្រេចមានតល់តែព្រះនិព្វានបានមិនមានយើងឯណាហ្នឹងហើយព្រះនិព្វានសពេធម្មេអនត្តាឥឡូវនេះក៏នៅតែសពេធម្មេអនត្តាមានចាំបាច់តល់តែព្រះនិព្វានហ្នឹងឯណាដែលថាមិនមានយើងហ្នឹងឥឡូវហ្នឹងមានបញ្ញខន្ធមែនក៏មានតែខន្ធទៅដែលវាមិនមែនជាយើងហ្នឹងឯងដែលជាសេចក្តីសំខាន់ក្នុងបដិបទាទៅរកការរំលត់តណ្ហាហើយការអស់តណ្ហានឹងឯងគឺជាព្រះនិព្វានទាំងសូមអនុមោទនាកណានឹងឯងកណាអញ្ចឹងក៏នៅខាងលើក៏បានរៀបចំរួចស្រេចបាច់ហើយក៏ប្រារព្ធពិធីនឹងទៅគុណចាស់និមន្តទៅចឹងកណាចាស់ព្រះអង្គគ្រូមានកម្លាំងអីជាបឋមប្រធានអញ្ចឹងទៅព្រះអង្គមេត្តាអនុគ្រោះនេះនិមន្តពេញឲ្យបានល្អឡើងមនុស្សយើងខ្វះនេះខ្វះនោះខ្លាចតែខ្លួនឯងមើលមិនឃើញអញ្ចឹងបានអ្នកតន្ត្រីជួយរិះគន់នឹងអរគុណណាស់ហើយប្រសិនបើយើងពិចារណាទៅយើងដឹងថាយើងធ្វើត្រូវហើយអញ្ចឹងទៅក៏យើងរីករាយត្រង់ដែលថាការធ្វើល្អធ្វើត្រូវនឹងមិនសូវអ្នកតន្ត្រីមើលដឹងមើលដល់ទេអញ្ចឹងយើងរឹតតែប្រឹងទៅទៀតកណាស់រឹតតែប្រឹងទៅទៀតកុំឲ្យយើងធ្វើក្រន់បើជាមួយអ្នកអន់យើងត្រូវទៅតាមព្រះអរិយបុគ្គលដែលលោកបានសម្រាប់នៅគុណធម៌ពងខ្ពស់ដូចថាសទ្ធាអីមិនធម្មតាទេចឹងយសៈសទ្ធាតថាគតិអចលាសពតិដ្ឋតាណាគឺសិតតែមិនញាប់ញួរក្នុងពុទ្ធគណាក្នុងពធัวក្នុងប្រសង់ហើយសៃឡាញ់ចៈចំពោះសទ្ធាណាយសៈកាលយាណੰអរិយកੰតੰប្រសੰសិតੰណាជាទីត្រេកអររបស់ព្រះអរិយៈព្រះពុទ្ធអង្គជាដើមទ្រង់សរសើរនៅសិលនឹងជាសិលមិនដាច់មិនធ្លុះមិនប្រព្រឹត្តមិនពពាលសិលព្រះអរិយៈទាំងកណ្ណាហ្នឹងឯងហើយអុជុភូតัญចទស្សនੰជាអ្នកឃើញត្រូវត្រង់ល្អហើយសង្ខេបសាទោយសដ្ឋិមានសេចក្តីជ្រះថ្លាទៅក្នុងសង្ឃនឹងគឺគុណធម៌ដូចជាចិត្តកហបតីអីចឹងទៅចឹងប៉ុន្តែបានស្ដាប់ពធម៌ពីព្រះមហានាមថេរៈក្នុងចំណោមបញ្ញវគិបានសម្រាប់សោតាបត្តផលវេណាវេចំការមកៈការមកៈថ្វាយសង្ឃទៅជាវត្តហ្នឹងឯងបរេអំពីរការាមេវិនិសន្ដមហេផតិយោព្រះលកន្តកផតិយៈហ្នឹងលោកគង់នៅនីអំពីរការាមកូនណាជាទីរីករាយជ្រះថ្លាសំនឹងលោកជាព្រះអរហន្តសមូលំតណ្ហាអពុយហៈដែលដកនៅតណ្ហាព្រមទាំងឫសចឹងទៅក្នុងព្រៃសន្ធិព
្រៃដើមឈើធំធំពុះពុះរស់នៅដោយអត់កង្វល់ទាំងហ្នឹងឯងសភាពនៃព្រះអរិយបុគ្គលទាំងអស់ដែលយើងបានស្ដាប់ទៅយកមកជាអារម្មណ៍ទាំងដែលនាំឲ្យយើងមានសេចក្តីជ្រះថ្លាចឹងហើយគុណចាស់ព្រះអង្គព្រះបញ្ញាបច្ចុប្បន្នតើលោកសាសួរបាញ់មិញហ្នឹងថាប្រសិនបើព្រះនិព្វានមាន4អរិយសច្ចហ្នឹងទៅជា16ហ៎កូនណាហ្នឹងឯងគឺបើនិព្វានមាន4គឺបានដីថានិរោធសច្ចហ្នឹងរាប់4អញ្ចឹងមគ្គក៏4ទុក្ខក៏4តណ្ហាក៏4អញ្ចឹង4ដង16ប៉ុន្តែ16ហ្នឹងជាសោលសកិច្ចកណាគឺសោតាបត្តមៈធ្វើកិច្ច4ក្នុងអរិយសច្ចអរិយសច្ចនៅតែ4ដដែលកណាសកតិគេមិមៈណាក៏បានធ្វើកិច្ច4កណាហើយអនាគាមិមៈក៏មានកិច្ច4អរហតមៈក៏មានកិច្ច4កិច្ចក្នុងទុកកំណត់ដឹងកិច្ចក្នុងតណ្ហាលះបង់កិច្ចក្នុងនិរោធជាក់ច្បាស់កិច្ចក្នុងមគ្គចម្រើនហ្នឹងណាហ្នឹង16ហ្នឹងសោលសកិច្ចប៉ុន្តែព្រះនិព្វានទោះជារាប់ដោយបរិយាយមាន4តាមដែលជាអារម្មណ៍របស់មគ្គណានិរោធសច្ចហ្នឹងអសង្កតធាតុហ្នឹងជាអារម្មណ៍របស់មគ្គហ្នឹងគឺនៅតែជាអនុបាទនិរោធតែម្យ៉ាងហ្នឹងដែលជាអសង្កតធាតុតែមួយគណាហ្នឹងឯងហើយសំបីមគ្គមាន4សោតាបត្តមគ្គជាដើមហ្នឹងក៏រាប់ថាជាមគ្គសច្ចតែមួយហ្នឹងគណាហ្នឹងឯងបានដូចថាផ្លូវតែមួយហ្នឹងឯងអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងដែលនាំឲ្យបានដល់និរោធហ្នឹងផ្លូវតែមួយហ្នឹងថាបើអប់រំនៅក្នុងវិបស្សនាក៏ធ្វើទុកក្នុងចិត្តដោយបាយត្រូវទំនងយោនិសោមនសិកាក្នុងបញ្ញាខណ្ឌមិនទៀងជាទុកជារោគជាបោសជាសជាអពាតជាក្តីលំបាកឬគល់នៃក្តីលំបាកជារបស់បែកធ្លាយជារបស់សូន្យនិងអ្នកអត្តាអត់មានជាអត្តាអីទេព្រោះជាផលនៃបច្ច័យធ្វើទុកក្នុងចិត្តចឹងក៏បានសម្រាប់នៅសោតាបត្តមៈអញ្ចឹងទៅសោតាបត្តផលហើយព្រះអរិយបុគ្គលដែលបានសម្រាប់ហើយក៏នៅតែធ្វើទុកក្នុងចិត្តអញ្ចឹងមគ្គ3ខាងលើទៀតរហូតដល់ទៅព្រះអរហន្តហើយក៏នៅតែធ្វើទុកក្នុងចិត្តដោយបាយត្រូវទំនងរយោនិសោមនសិកាចំពោះឧបាទានខណ្ឌ5មិនទៀងជាទុកជារោគជាបោសជាសោជាអពាតអញ្ចឹងគឺធម្មតាខណ្ឌហ្នឹងតែប៉ុណ្ណឹងប៉ុន្តែព្រះអរហន្តមិនសន្សំមគ្គអីតទៅទៀតទេ
ក្រន្តែដើម្បីសតិសម្បជញ្ញៈនិងសេចក្តីសុខក្នុងបច្ចុប្បន្ននឹងរបស់ព្រះអរហន្តគុណានឹងតណ្ដឹងឯងចឹងគុណាចម្ពោះអរិយសច្ចធัวគឺជាបេះដូងសំខាន់នៅក្នុងពុទ្ធសាសនាក្នុងការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងរហូត45ប្រវសាព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងសេចក្តីទុក្ខដែលជាវដ្តសង្សារហើយនឹងការរលត់នៅវដ្តសង្សារនឹងឯងចឹងការរលត់វដ្តសង្សារនឹងរលត់ទុក្ខសមុទ័យនឹងគឺដោយអំណាចនៃឧបាយក្នុងការរំលត់ទុក្ខសមុទ័យនឹងគឺអរិយមគ្គណាអរិយមគ្គដែលអាចសមុឆេទបហានៈកាត់ផ្ដាច់ជីកកោះរំលើងឫសគល់នៃវដ្តសង្សារនឹងឲ្យអស់ទៅបានទេគណាគឺធ្វើឲ្យអស់កម្មដែលសម្រាប់ឲ្យបដិសន្ធិក្នុងភពថ្មីអស់តណ្ហាបាទានព្រមទាំងអវិជ្ជាជាឫសគល់ដោយអំណាចនៃលោកុត្តរកុសលជាធម្មនិយមថាសមត្តនិយមធัวទេគឺថាមានយ៉ាងនឹងជាអារម្មណ៍នៃបច្ចវេខណញ្ញាណដែលព្រះអរិយបុគ្គលនឹងបានសម្រេចនៅមគ្គវិថីហើយឆ្លាក់ចោះកាន់ប្រវាំងគឺថាមានបច្ចវេខណញ្ញាណពិចារណាដឹងខ្លួនឯងនឹងក្នុងការដែលបានសម្រេចនៅលោកុត្តរធัวគណាជាធម្មគុណចូលក្នុងធម្មគុណគណាបច្ចវេកណញ្ញាណអីអីហ្នឹងគឺថាជាផលសម្រាប់នៃលោកុត្តរធัวដែលមានអានិសង្សឲ្យបច្ចវេកណញ្ញាណហ្នឹងកើតឡើងជាធម្មនិយមទំនៀមរបស់ធัวហ្នឹងចឹងគណាជាអានិសង្ឃជាគុណរបស់លោកុត្តរៈហ្នឹងគឺថាធ្វើឲ្យអ្នកដែលបានសម្រេចហ្នឹងគឺដឹងច្បាស់ជាច្បាស់ដោយខ្លួនឯងហ្នឹងគឺដោយបច្ចវេកណញ្ញាណហ្នឹងអញ្ចឹងនៅក្នុងគុណធម៌ទាំងអស់នេះឯងដែលពុទ្ធបរិស័ទយើងក៏បីកាន់យកជាអារម្មណោបនិស័យឬក៏ថាជាអារម្មណាធិបតីឬក៏ថាជាសរណៈទៅតាមនឹងទៅទីរលឹកគឺមានពធัวជាទីរលឹកមានគុណជាទីរលឹកដើម្បីយឹតយងសណ្ដោងចិត្តរបស់យើងឲ្យបានរួចផុតអំពីទីទេពគណាហ្នឹងហើយឬក៏ថាលាងជម្រះងូតសម្អាតឲ្យបានស្អាតហ្នឹងកុំឲ្យកាន់យកនៅអារម្មណ៍សៅមងផ្សេងផ្សេងហ្នឹងជារឿងដែលយើងត្រូវមានស្មារតីខ្លួនយើងផ្ទាល់អត់មានអ្នកដតីមកសម្អាតឲ្យបានទេត្រូវតែស្អាតត្រូវតែស្រស់ថ្លាបណ្ដានៃចិត្តហ្នឹងចឹងទោះណាយើងមានការទទួលអារម្មណ៍ពីខាងក្រៅហើយទៅជាសោកសៅឬក៏សៅមងចិត្តសណ្ដានរ
ដោយសារយើងខ្វះស្មារតីជាគ្រឿងរក្សាខ្លួនហ្នឹងអញ្ចឹងទៅអារម្មណ៍ខាងក្រៅហ្នឹងវាដូចជាខ្សែឈ្នួនណាឆោជាងណូសអ៊ូនិងណូខ្សែឈ្នួនហ្នឹងគ្រឿងសម្រាប់បន្តភ្លើងហ្នឹងឯងឲ្យឆេះឲ្យផ្ទុះហ្នឹងឯងដោយគេចាក់រំសេវអីចឹងទៅក៏អានឹងក៏គ្រឿងណាបន្តឲ្យឆេះឲ្យផ្ទុះអីចឹងមកដែរគេចាក់តតតតទៀតធ្វើជាខ្សែសម្រាប់បន្តភ្លើងក៏ណាអានឹងអារម្មណ៍ខាងក្រៅហ្នឹងវាជាខ្សែឈ្នួនសម្រាប់ឲ្យគ្រឿងផ្ទុះយើងដែលវាមានជាកិលេសជាអកុសលក្នុងចិត្តហ្នឹងវាទៅជាគ្រឿងរំខានទៅណារូបហ្នឹងសំឡេងហ្នឹងវាទៅជាគ្រឿងរំខានទៅដោយសារអីដោយសារគ្រឿងក្នុងចិត្តរបស់យើងហ្នឹងវាផ្ទុះហ្នឹងឯងកិលេសហ្នឹងណាវាមិនផ្ទុះឯងឯងទេវាអាស្រ័យអារម្មណ៍ហ្នឹងឯងអារម្មណបច្ចយោហ្នឹងយើងពោលទៅតាមព្រះអភិធម្មហ្នឹងដោយសារមានអារម្មណ៍ហ្នឹងប៉ុន្តែបើយើងមានសតិហាមឃាត់ណាកាត់ផ្ដាច់អាខ្សែឈ្នួនហ្នឹងទៅវាអត់ផ្ទុះទេយើងត្រូវបដិបត្តិកន្លែងហ្នឹងពុទ្ធបរិស័ទបងប្អូនកូនចៅបើមិនបដិបត្តិទេធ្វើជាកម្មករឬក៏ថាជាទេសៈរបស់កិលេសហ្នឹងក្រោកព្រឹកឡើងហ្នឹងបំរើកិលេសបាត់ហើយហេមលហាមទាំងព្រឹកហ្នឹងហ្នឹងឯងដូច្នេះគឺយើងត្រូវតែប្រឹងប្រែងឲ្យបាននៅភាពជាឥសរៈឡើងយើងមានពុទ្ធយើងមានពធัวយើងមានប្រសង់ជ្រងចិត្តឡើងបានរីករាយជួយខ្លួនឯងចាំកុំឲ្យយកអារម្មណ៍ជាគ្រឿងសៅមងចិត្តផ្សេងផ្សេងមកឲ្យដេកត្រាំនៅក្នុងអារម្មណ៍នោះនោះដោយអំណាចនៃអាសវៈកិលេសហ្នឹងគឺត្រូវប្រឹងប្រែងចឹងយើងឥឡូវនឹកឃើញហើយហ្នឹងឯងបើសិនបើយើងបានអារម្មណ៍ដតីបានចិត្តដតីណាបានការសម្គាល់ដតីបានការសោយអារម្មណ៍ដតីក្រៅពីឥឡូវហ្នឹងក៏វាមិនមែនយើងដដែលទៅណាទោះជាវិញ្ញាណដតីក៏វាមិនមែនតួយើងវិញ្ញាណហ្នឹងឯងទោះជាការសោយអារម្មណ៍ផ្សេងឲ្យជាទីត្រេកអររីករាយសប្បាយអីមុខមាត់ប៉ិនជាងពហិយក៏ការសោយអារម្មណ៍ហ្នឹងវាមិនមែនយើងដដែលនឹងយើងមានចាំបាច់សោកសៅអឡោះអាល័យអារម្មណ៍អីដតីបច្ចុប្បន្នហ្នឹងល្មមទៅមានសេចក្តីសុខហើយមិនចាំបាច់ចង់បានរបស់ដែលអត់ទេមិនចាំបាច់រួរបស់ដតីទេជាមួយគ្នានឹងវិថីចិត្តកំពុងដឹងអារម្មណ៍ហ្នឹងល្មមទៅវិថីចិត្តដតីទៀតក៏ជាចិត្តដដែលហ្នឹងវាគ្រាន់តែជាចិត្តដែលថាចិត្តដដែលបានដូចថាវាមិនមែនជាយើងដដែលហ្នឹង
នឹងឯងវាលំបាកនឹងទៅរួទៀតផងហើយចេះតែបានអារម្មណ៍ឲ្យជាទីត្រេកអរជាទីពេញចិត្តតែម៉េចតាមពិតអារម្មណ៍ឥឡូវនឹងយើងវាសំទៅសំទៅវាទៅធុញទៅនឿយណាយទៅហើយដូចជាថាបាយទឹកអីសប្ងៃនឹងសាកសម័យលោកពួតមើនឹងឯងឲ្យតែបានតែអំបិលនឹងផ្អែមឆ្ងាញ់ដោយសារវាឃ្លានអានឹងចឹងហើយឥឡូវវាសំនឹងបរិភោគទទួលទានទៅចឹងទៅហើយអរោអីឲ្យត្រូវមាត់ត្រូវកអីចឹងទៅនឹងឯងវាជារឿងធ្លាប់ធ្លាប់ឆ្ងាញ់ធ្លាប់សំណុកធ្លាប់សុកធ្លាប់ស្រួលណែយ៉ាប់អាធ្លាប់នឹងហ្នឹងឯងភ្លេចអាលំបាកទៅយ៉ាប់អាភ្លេចនឹងទៀតណាអាធ្លាប់ក៏យ៉ាប់អាភ្លេចក៏យ៉ាប់ហើយដល់ទៅយ៉ាប់មែនទែនអត់សង្វេគចំពោះសង្សារវដ្តធ្វើឯងក្រាន់បើក្នុងជីវិតឥឡូវនឹងឯងរំអួយអត់នេះតិចម្បានទេអត់នោះតិចម្បានទេចេះចុះអីហ្នឹងនឹងរំអួយមេរំអួយទៀតហ្នឹងឯងណែខ្នក់ធ្វើដូចឯងហ្នឹងមានអ្វីនៅក្នុងលោកហ្នឹងជាទីអាងអញ្ចឹងនៅក្នុងវត្តសង្សារចឹងតើមានអីមតនីថារួចពីអបាយភូមិហើយនៅគណាសោតាបត្តមៈហើយនៅហ្នឹងឯងទៅអាហ្នឹងឯងហើយដឹកនាមរូបព្រមទៅដោយបច្ច័យដែរទេមានវិបស្សនាដែរទេអត់ហ្នឹងឯងទៅបើសិនបើបានដឹងនាមរូបព្រមទៅដោយបច្ច័យហ្នឹងវាមិនរំអួយអីទៅប្រមាណជាមួយនឹងរឿងអីអីហ្នឹងទេមិនបានទេហើយទៅរវល់តែត្រេកអរណោះណែជាមួយនឹងវិបស្សនាណោះលក្ខតិបៃតែប៉ាមកជាងណោះអមតੰតੰវិជាអ្នកតੰណោះមិនបានមកត្រូវការប្រាថ្នាទៀមទាស្អីស្អីដើម្បីលើកតម្កើងខ្លួនឯងបញ្ញាខណ្ឌហ្នឹងទៅនោះទេត្រេកអរនឹងវិបស្សនាដំណើរទៅរកការរំលត់ទុក្ខគណៈនិរោធសច្ចនឹងគឺចិត្តនឹងមមតំរឹងប៉ឹងទេអានឹងបើមានវិបស្សនាញាណពិតនឹងប៉ុន្តែអត់មានវិបស្សនាញាណអត់មានអីធនាបាយភូមិហើយអត់សង្វេគចំពោះសេចក្តីទុក្ខហើយរំអួយខ្វះសេចក្តីអត់ធន់ក្រំតែមុខធ្វើងៀងទៅជាហ្នឹងរំខានចិត្តតោះអាហ្នឹងស្អីអាហ្នឹងគឺតោសៈកើតឡើងហ្នឹងតោះភ្នែកតោះទៅជាតោះច្រមុះតោះដាតហ្នឹងឯងមិនពេញចិត្តអីតិចតួចហ្នឹងផ្លូវកាយអីហ្នឹងអាហ្នឹងសត្វតែរំអួយហើយហ្នឹងចាំមកពីធ្លាប់ធ្លាប់សណុកធ្លាប់សុកធ្លាប់ស្រួលធ្លាប់ប្រសើរធ្លាប់ក្រាន់បើធ្លាប់គេលើកធ្លាប់គេតម្កើងធ្លាប់គេបោសង្អែលអីធ្លាប់ទៅភ្លេចអាសេចក្តីទុក្ខហ្នឹងឯងចឹងភ្លេចសេចក្តីទុក្ខ
ទុក្ខវេទនាមិនទាន់រួចផុតឯណាសំបីតែនៅក្នុងកំណើតជាមនុស្សទុក្ខលំបាកតាមផ្លូវកាយអីអីហ្នឹងជំងឺរោគាអីយ៉ាងណាការអត់ឃ្លានអីហ្នឹងយ៉ាងម៉េចគឺទុក្ខវេទនាមិនមែនយើងអ្នកធ្វើទេតែវាមានបច្ច័យឲ្យកើតឡើងណាឈឺហ្នឹងណាប៉ុន្តែហើយជាពិសេសសេចក្តីទុក្ខក្នុងអបាយភូមិប៉ុន្តែមិននមមមទេព្រះពុទ្ធអង្គសម្ដែងថាមួយថ្ងៃរងទុក្ខវេទនាគេចាក់ដោយ300លំពេងអាហ្នឹងបើប្រៀបសេចក្តីទុក្ខនឹងទៅនឹងនរកអា300លំពេងហ្នឹងដូចដុំថ្មតូចមួយបើប្រៀបដុំថ្មតូចមួយនឹងបាទព្រះហោះព្រះអង្គប្រៀបទៅនឹងទុកក្នុងនរកដូចស្ដាច់ភ្នំហែមពៀនហើយប្រៀបដុំថ្មគ្នាមើលអាហ្នឹងមិនមែនប្រៀបមកទុកយើងឥឡូវនេះទេមួយថ្ងៃ300លំពេងបើណាអាហ្នឹងឯងនៅតូចប្រពន្ធដុំថ្មតូចតូចមួយនៅនឹងបាទព្រះហោះព្រះអង្គហ្នឹងឯងដោយថាប៉ិនមេដៃអញ្ចឹងទៅដុំថ្មហ្នឹងហើយសេចក្តីទុកក្នុងនរកដោយស្ដាច់ភ្នំហែមពៀនហើយយើងមានអីធានារួចពីនរកឯនៅហើយកុំគិតថាយូរអង្វែងទៅឯណាណាអាចស្លាប់ថ្ងៃហ្នឹងស្លាប់កំពុងខឹងស្លាប់កំពុងកិលេសស្លាប់កំពុងដែលមយាលៈពុទ្ធស្លាប់កំពុងតែក្តៅក្រហាយចិត្តស្លាប់កំពុងតែកំណាញ់ស្លាប់កំពុងតែចំណែនសិតទៅនរកទៅទាំងអស់ទាំងគណះសិតទៅនរកទៅទាំងអស់អន្តភូតោអយ៉ាងលោកោសនុកេថាវិបស្សតិណាសកណោជាលមុតតោវៈអបោសក្កាយកាចតិសត្វលោកល្ងិតងងណាស់មិនងាយបានដឹងនៅត្រៃលក្ខធัวទេហើយក៏មិនងាយបាននៅសកតិភពដែរដូចជាបាសីជាប់សំណាញ់ហើយមិនងាយរើខ្លួនរួចបានសំណាញ់អបាយភូមិក៏ណាស់នៅក្នុងកំណាញ់នៅក្នុងចំណែននៅក្នុងសេចក្តីក្រោតក្នុងការចងសេចក្តីក្រោតនឹងសិតតែសំណាញ់អបាយភូមិហ្នឹងហើយអត់ខំប្រឹងរើពីសំណាញ់ហ្នឹងទេយើងស្មានតែនរកហ្នឹងលើកលែងឲ្យយើងតែយើងមានអីធានាហើយឲ្យវាច្បាស់លាស់តែដឹកនាមរូបព្រមតដោយបច្ច័យដោយវិបស្សនាណាមែនមែនអញ្ចឹងណាហើយកុំច្រឡំគ្រាន់តែយើងស្ដាប់យើងគិតថាយើងមានវិបស្សនាណាប្រសិនបើមានវិបស្សនាមែនយតោយតោសម្មសតិខន្ធានាំងឧទយពយាំងលៈបតិបេតបាមកជាងអមតੰតੰវិជាអ្នកតੰវាមិនបានមកខ្វាយខ្វល់រវល់ស្រឡាញ់ស្អប់កប់តោះរឿងកបិចកបុកក្នុងជីវិតនេះទេគឺអត់ធន់បានក្តាំងអធិវាសនៈខន្តីអីអីជាមួយគ្នានឹងរឿងរ៉ាវមិនបានចូលមកឲ្យផ្ទុះក្នុងចិត្តសន្តានអីទេអារម្មណ៍ខាងក្រៅនឹងវាមិនបានជាគ្រឿងឈ្នួនបន្តភ្លើងឲ្យផ្ទុះមកខាងក្នុងទេនឹងឯងត្រូវកាត់ផ្ដាច់ប៉ັດប៉ັດដោយអំណាចនៃសតិនឹងទាំងអស់អត់បន្តមកឲ្យផ្ទុះទេ
ហើយដោះអាគ្រឿងក្នុងចិត្តសន្តាននឹងទៀតមិនឲ្យមានគ្រឿងផ្ទុះក្នុងទៀតរវល់តែរីករាយជាមួយគ្នានឹងអារម្មណ៍នៃប្រកម្មដ្ឋានតែលក្ខតិបៃតែប៉ាមកជាងប៉ុណ្ណាចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសក្តីសុខអត់មានជាការដែលកាន់យកនៅអារម្មណ៍ដែលជាកាមគុណនឹងមកឲ្យទៅជាកេហសិតតោមនោះនោះទេហ្នឹងឯងអាកេហសិតសោមនោះហ្នឹងក៏សោមនោះក្នុងវត្ថុកាមគុណរូបសំលេងគ្នរោផតពៈរួចទៅមិនបានតាមចិត្តទៅជាកេហសិតតោមនោះអាបានហើយបាត់បង់ទៅនោះក៏នៅតែកេហសិតតោមនោអាហ្នឹងវាអត់មានទេប៉ុណ្ណារវល់តែមកនៃខមសិតសោមនោហ្នឹងណាបើថាតោមនោម្ដងមកកាលគឺនៅតែនៃខមសិតតោមនោព្រោះមិនបានសម្រេចអរហត្តនោះហ្នឹងឯងហើយក៏ត្រូវលះបង់នៅតោមនោដែលជាវិអាថាអាស្រ័យវិបស្សនាណាហ្នឹងឯងតោមនោះហ្នឹងជាអកុសលមែនប៉ុន្តែអាស្រ័យវិបស្សនាអញ្ចឹងហើយតនេកខមសិតតោមនោះលះបង់ដោយនេកខមសិតសោមនោះហ្នឹងនេកខមសិតសោមនោះនេះសោមនោះក្នុងវិបស្សនាបើតោមនោះវាអត់កើតក្នុងវិបស្សនាទេប៉ុន្តែអាស្រ័យវិបស្សនាតែដល់សោមនោះក្នុងវិបស្សនាហើយថានេកខមសិតសោមនោះឬក៏នេកខមសិតៈឧបេខានឹងវិបស្សនាហ្នឹងឯងយ៉ាងគឺថាវាអត់មានរឿងអីរំខានទេជាមួយនឹងរូបព្រោះអត់ធន់បានវាអត់ត្រូវការរូបអីដតីព្រោះរូបអីដតីវាជាអារម្មណ៍របស់ចក្ខុវិញ្ញាណតដែលមានចាំបាច់ចក្ខុវិញ្ញាណអីដតីទៀតឥឡូវនឹងកំពុងឃើញនឹងវាជាវិញ្ញាណទៅហើយវិញ្ញាណអីដតីទៀតវានៅក្នុងសម្មញ្ញលក្ខណៈវាមិនមែនយើងដដែលនឹងតែចង់បានមកធ្វើអីចង់បានអាអត់នឹងមកធ្វើអីបាទកំពុងមាននឹងក៏យើងមិនទៅចាប់ប្រកាន់យកទៅណាវាជាអារម្មណ៍នៃការលះបង់ដដែលនឹងមិនចាប់មិនប្រកាន់តែប៉ុណ្្នឹងហើយហើយមានតែរួវិញ្ញាណអីដតីទៀតបដិបត្តិសតិប្បដ្ឋានមិនដើម្បីបានដោយតណ្ហាទេសតិប្បដ្ឋានគឺជាការដែលរលឹកបានចំពោះអ្វីដែលកើតហើយនឹងរលត់ទៅក្នុងលោកទុកដាក់ឲ្យជារបស់ក្នុងលោកបណ្ណាបណ្ណឹងគណបណ្ណាបណ្ណឹងរបស់ដែលកើតឡើងនឹងអត់មានខ្វះខាតត្រូវការរបស់ដតីទេរបស់ដែលកំពុងមាននឹងមិនទាំងចាប់ផងមិនទាំងប្រកាន់ផងមិនទាំងយោផងឯតែរួរបស់រតីមកធ្វើអីយោមកឲ្យណាណាវាមានយើងអ្នកឃើញណាមានយើងអ្នកឮឯណាវាមានយើងដឹងក្លិនដឹងរសដឹងផោតថាពាក់ហ្នឹងឯណាអញ្ចឹងវាអត់មានតណ្ហាទៅរករូបថ្មីរូបរតីសម័យសម័យដូចសម័លនឹងទៅទេវាគ្រាន់តែជាអារម្មណ៍ក្នុងសុបិនអញ្ចឹងណាចង់បាននេះចង់បាននោះហ្នឹងបានស្អីក្នុងយល់សពហ្នឹងវាមានទៅបានស្អីយ៉ាងណាមែនទេវាជាអារម្មណ៍នៃការយល់សពអារម្មណ៍ក្នុងសុបិន
ភ្ញាក់មកទៀតអរិយសច្ចជាអន្លូងណាទូងតែរហូតហ្នឹងទៀតនៅពេលដែលមានព្រះសទ្ធម្មជាស្គរជ័យហ្នឹងភ្ញាក់ឡើងដើម្បីឃើញការពិតឃើញសច្ចធម៌អត់ចាំបាច់ប្រវេប្រវាសវាសតិញចង់បានអវ័យអវ័យដតីរបស់ដែលអត់ហ្នឹងទេណាមិនរែកពុនលីសែងមិនចាប់ប្រកាន់របស់ដែលមានហ្នឹងប៉ណ្ណឹងដាក់ចុះទៅមានត្រូវការអីទៀតមានទៀមទីអីទៀតអារបស់ដែលមានហ្នឹងធ្ងន់ណាស់ធ្ងន់ណាស់ចេះតែចេះតែថែមថែមអារបស់ធ្ងន់ឥតប្រយោជន៍ដែលជាទុក្ខអរិយសច្ចៈហ្នឹងចេះតែថែមទៅហើយចេះតែជួយផងខ្ញុំធ្ងន់ណាស់ហ្នឹងឯងហើយឮសំឡេងប្រាប់មកថាឲ្យដាក់ចុះទៅប្រកែកទៅវិញដាក់ចុះមិនខ្ញុំទូលមកឆ្ងាយហើយហ្នឹងហើយចេះស្រែកឲ្យគេជួយដល់ទៅជួបដំថ្មរើសដាក់ថែមចឹងទៅរបៀបអញ្ចឹងរបៀបអញ្ចឹងហ្នឹងឯងក្នុងអរិយសច្ចៈធัวទីពឹងនៅត្រង់ដាក់ចុះទាំងព្រោះអភិរិយហ្នឹងវាជាទុក្ខអរិយសច្ចៈហ្នឹងឯងក្រន្តែឧបាយក្នុងការដាក់ចុះហ្នឹងគឺតល់តែអប់រំចម្រើនអរិយមគ្គហ្នឹងសតបដ្ឋានវិបស្សនាឯតបដ្ឋានបស្សនាតល់តែស្ដាប់ហើយប្រតិបត្តិតាមអប់រំទាំងមិនមែនចិត្តតែចង់បានអ្វីៗក្នុងលោកនេះទេក្នុងលោកហ្នឹងតាមពិតទៅអមេរាធិរាជហ្នឹងគេត្រេកអរណាស់ហ្នឹងឯងកិលេសមាដែលជាផៅពងរបស់មច្ឆរាជហ្នឹងគេលួងលោមឲ្យយើងមានឲ្យយើងបានអ្វីអ្វីដែលជាទីដែលយើងស្រឡាញ់ត្រេកអរពេញចិត្តដើម្បីឃើញរូបល្អឬសំឡេងពីរោះណាក្លិនត្រូវគ្នាតាមផ្លូវច្មោះអូបអាអីរស់អូឆ្ងាញ់ណាស់ផាត់ថាពាក់អូយស្រួលណាស់អីចឹងទៅអាហ្នឹងឯងត្រូវគ្នាជាមួយនឹងកិលេសដែលជាផៅពងរបស់មច្ឆរាជអាបាយភូមិងើបរួយព្រោះណាអត់មានសង្វេគចំពោះជីវិតវត្តសង្សារទេចង់បានអីឥឡូវក៏និយាយត្រឹមអត់នេះដែលយើងអត់បានហើយកើតទុកទោមនស់នេះក៏និយាយថាអត់ឥឡូវឲ្យបានមកហ្នឹងឯងមកកឆេពីកឆេមកដឹកពីដឹកមកគួរដូចភ្នំណាក្រាន់បើនឹងបាននឹងដែរទេក្រាន់បើគឺលះបងហេតុនៃអបាយភូមិក្រាន់បើគឺរួចផុតពីសេចក្តីទុក្ខអាហ្នឹងបានឈ្មោះថាស្រឡាញ់ខ្លួនមិនមែនរឿងកប់ខ្លួនឯងក្នុងកិលេសក្នុងអបាយភូមិហើយសំគាល់ថាក្រាន់បើទេអានឹងគឺត្រូវតែប្រឹងប្រែងណាមួយថ្ងៃអស់ទៅមួយយប់អស់ទៅតែយើងត្រេកអរនឹងមានអីនឹងបានអីនឹងហួងហែងអីទៅណាថ្ងៃស្លាប់ដែលត្រូវនាំយើងយកទៅបហាជីវិតហ្នឹងកាន់តែចិត្តណាស់មកហើយអាចយប់នេះគឺណាលើសឈាមពឹបពឹបហើយក៏
លេងចាំលេងស្គាល់លេងដឹងអីចឹងទៅហើយក៏ណាបាត់បង់ជីវិតទៅថ្ងៃហ្នឹងក៏បានដែរចឹងគឺណាអ្វីៗដែលយើងហួងហែងហ្នឹងអត់ចាំបាច់ដល់ស្អែកទេចឹងគឺពុទ្ធបរិស័ទបងប្អូនកូនចៅមានស្មារតីចឹងកុំឲ្យលិចចុះនៅក្នុងអារម្មណ៍នៃការសម្ើសម័យដោយសម្ោលអារម្មណ៍ក្នុងសុបិនហ្នឹងគឺវាមិនមែនជាការពិតទេគឺភ្ញាក់ឡើងមកឃើញសច្ចភាពនៃជីវិតវាមានជារបស់យើងអីមកផ្លេតហ្នឹងមកពេលមកគ្រាហ្នឹងហួងហែងប្រកាន់សច្ឈាមមកដុំហ្នឹងឆ្អឹងមកបាច់ហ្នឹងយកមកធ្វើខ្លួនយើងហ្នឹងឈាមប្រមាណលីត្រហ្នឹងថែមខ្លាញ់ផងហ្នឹងតែអាខ្លាញ់ហ្នឹងមេងាប់ហើយមេស្លាប់តើកណ្ដាលស្ទះទៅសៃឈាមបេះដូងអីអីទាំងអស់ហ្នឹងហើយស្រឡាញ់ចសើលើកចំកើងយកមកធ្វើខ្លួនយើងប្រមាណគីឡូហ្នឹងមើលមើលដូច្នេះគឺត្រូវដាក់ចុះដោយការមិនប្រកាន់នៅក្នុងអត្តភាពហ្នឹងមិនមែនជាអត្តាទូខ្លួនយើងទេជាសាកសពឲ្យហើយអញ្ចឹងទៅទាំងដែលនៅរស់ហ្នឹងជាធាតុមិនដឹងនឹងឯងជាសាកសពឲ្យហើយអញ្ចឹងទៅដោយរូបកម្មដ្ឋានហើយនៅសល់តែវិញ្ញាណដឹងអារម្មណ៍ហ្នឹងវិញ្ញាណអីក៏បានដែរក្នុងបច្ចុប្បន្នហ្នឹងណាឲ្យតែវិញ្ញាណអីក៏បានហើយជាបច្ចុប្បន្នទៀតមានយើងចាំបាច់ទៅរួយណាអាទៅរួយហ្នឹងវាយ៉ាប់ឥឡូវមានស្រាប់ហើយតើហើយអវលមួមជាមួយនឹងអាដែលមានស្រាប់នឹងទៅកុំតែបទូសកុំតែទាស់ទៅហើយអាដែលមានស្រាប់ហើយនឹងវាមិនមែនយើងប្រកបមកដល់បញ្ញាគឺអត់ចាំបាច់រស់អីឲ្យយើងទៀតទេរស់ឲ្យយើងអីបើយើងដើម្បីជាអ្នកបាននឹងវាអត់មានទៅហើយនឹងឃើញសេចក្តីស្ងប់ព្រោះការមិនប្រកាន់ការមិនហួងហែងហ្នឹងនៅជាមួយនឹងបញ្ញានឹងឯងធัวបដិបត្តិកំពុងមានទៀតកុំបណ្ដោយឲ្យពេលវេលាដែលត្រូវអប់រំចម្រើនបញ្ញាហ្នឹងវាបាត់បង់ទៅណារវល់តែសម្រាកសម្រានលក់អីចឹងទៅអស់5 6ម៉ោងមួយថ្ងៃមួយថ្ងៃហ្នឹងហើយមកយើងបោកមើលមួយឆ្នាំណាយើងសម្រាអស់ប្រមាណម៉ោងមួយឆ្នាំហើយយើងគិតទៅជាមួយថ្ងៃ24ម៉ោងតើព្រោះណាក្រន់តែយើងដូចថាអាយុ60គេណាអាយុ60ព្រោះណាចែកជា3ទៅហើយ20គេណាក្រន់តែយើងសម្រាហ្នឹងវាចង់20ឆ្នាំហីណាអាយុ60នេះណាអានឹងបើយើងគិតមួយថ្ងៃ8ម៉ោងវាអស់1ភាគ3ហើយគ្រាន់តែសម្រាកហើយចុះអាដីណូសល់2ភាគ3ទៀតហ្នឹងវាមិនមែនសត្វតែស្មារតីសត្វតែបុណ្យកុសលឯណាលោភៈទោសៈងាក់ងក់អីសពគ្រប់ណាសឹងតែទាំងអស់ចឹងវាអត់មានឱកាសចម្រើនសតិចម្រើនបញ្ញាតិបញ្ញាត្រូវសន្សំអកុសលនិវរណៈធ្វើឲ្យបញ្ញាទុពល
ជាអាហាររបស់អវិជ្ជានិវរណៈអាដឹងទេហើយយើងស្រឡាញ់ខ្លួនបំពន់តែអវិជ្ជាទៅកាមឆន្ទៈនិវរណៈអវិជ្ជាធាត់ស្អៀតហ្នឹងឯងហើយព្យាបាទៈនិវរណៈអវិជ្ជាធាត់ថៃនមិទ្ធៈអុតិចៈកុកចៈវិចិកិច្ឆាសត្វតែជាអាហារនៃអវិជ្ជាទាំងអស់ហើយមើលស្រឡាញ់ខ្លួនអីចឹងចិញ្ចឹមតែអវិជ្ជាហ្នឹងហើយអវិជ្ជាបច្ចយាសង្ខារាវត្តសង្សារអញ្ចឹងណាហើយវិជ្ជាវាតកតួងនឹងការដែលយើងយកធម៌របស់ព្រះអង្គមកប្រតិបត្តិមិនមែនយកធម៌របស់ព្រះអង្គមកចម្រើនមាននេះថាអឺអញគ្រាន់បើអញបានរៀនធម៌ព្រះអឺអញគ្រាន់បើអញបានសុំសិលនឹងយកធម៌ព្រះអង្គមកចិញ្ចឹមមាននេះយកសិលមកចម្រើនមាននេះលើកចំកើងខ្លួនឯងមើលងាយអ្នកដតីសត្វតែកិលេសនឹងឯងទៅអញ្ចឹងចូលនៅក្នុងរឿងប្រមាថធម៌របស់ព្រះពុទ្ធអង្គទៀតហ៎ដូចប្រទេសពីរហ្នឹងអត់ត្រូវគ្នាប្រទេសមួយហ្នឹងគេធ្វើឡានថ្លៃជាង1លានដុល្លារឡានមួយហ្នឹងហើយប្រទេសមួយទៀតដែលជាគូបរិបៈហ្នឹងគេចង់បញ្ឈឺទៅទិញអាឡានជាង1លានដុល្លារហ្នឹងយកមកដឹកលមួកគោទៅចកាគាត់ហ្នឹងឯងអាទិញឡានអាគេពងអួតក្នុងប្រទេសហ្នឹងគាត់ទិញយកមកដឹកអាចគោហ្មងក្រាន់បើទៅជួយគាត់មានហ៎អាហ្នឹងក្រាន់តែចង់បញ្ជាក់ថារឿងបញ្ឈឺរឿងបញ្ឈឺក្នុងលោកហ្នឹងវាមានអញ្ចឹងហើយយើងហ្នឹងមើលទទួលយកធัวរបស់ព្រះអង្គហ្នឹងបានត្រឹមលាមកគោហ្នឹងណាបើថាយកទៅចកាធ្វើជីអីអានេះវាលើសពីលមក់ទាំងអស់ហ្នឹងគឺកិលេសមកចម្រើនកិលេសឃើញណារៀនធម៌របស់ព្រះអង្គហ្នឹងបានមើងងាយគេឃើញណាលើកចំកើងខ្លួនឯងឃើញណាដើម្បីលៀបសការៈអីអីហ្នឹងគឺជាការចិញ្ចឹមកិលេសបានព្រះបរិយ័តទេធម៌ហ្នឹងឯងមកកិលេសធាត់ស្អៀតហ្នឹងមើលតើយើងមើងងាយមើលថោកណែបងអាប់បងអោនព្រះធัวដែលព្រះអង្គទ្រង់បំពេញអភិនិហាបារមីអស់កាលដ៏យូរអង្វែង4អាសង្ខ័យកំរៃ100000កាប់តម្រំតែបានត្រាស់ជាពុទ្ធសម្ដែងមកបានបត្រៃ3ដកសប្ដងៃហ្នឹងហើយយើងយកបត្រៃ3ដកហ្នឹងមកចិញ្ចឹមកិលេសខ្លួនឯងចិនតណ្ហាមានះទិដ្ឋិអីអីអញ្ចឹងតែសំទេមើលហ្នឹងឯងទាំងកុសលធัวហ្នឹងដែលជាលោកយៈហ្នឹងតែយើងខ្វះស្មារតីវាចម្រើនតណ្ហាមានះទិដ្ឋិអើចឹងព្រោះណាដោយការសម្គាល់តែខ្លួនឯងគ្រាន់ដើរហើយប្រៀបធៀបទៅមានអតិមានះមើលងាយអ្នកដតីនឹងរឿងអីអីដែលថាខ្លួនឯងហ្នឹងគ្រាន់ដើរហ្នឹងហើយភ្លេចខ្លួនណាភ្លេចថាខ្លួនឯងហ្នឹងជាសត្វនរកហ្នឹងទៅទៀតកណ្ណាដំណើរទៅនរកហ្នឹងដូចព្រះរាមាភិយត្រាស់ចំពោះ
ព្រះទេវតតសត្វនរៈអញ្ចឹងពីព្រោះដំណើរទៅនរៈសណៈខត្តលិជ្ជវីអីអីហ្នឹងណានឹងឯងដំណើរទៅនរៈហើយសត្វលោកយើងហ្នឹងមើលព្រះអង្គមិនត្រាស់ថាមកទេប៉ុន្តែយើងដឹងខ្លួនឯងទេសំណាញ់អបាយភូមិហ្នឹងយើងមានបានកាត់សំណាញ់ហ្នឹងរើឲ្យរួចពីសំណាញ់ហ្នឹងឯណាប៉ុណ្ណាវាជារឿងដែលគួរឲ្យសង្វេគចឹងមកវេគមែនទេណាក្នុងការដែលយើងរស់នៅមួយថ្ងៃមួយថ្ងៃណាដែលមិនដឹងថាសេចក្តីស្លាប់មកដល់ពេលណាគ្រប់ដង្ហើមចេញចូលយើងចេះតែអាងថាមិនអីមិនអីហ្នឹងអាហ្នឹងរួចហើយវាអត់អីប៉ុន្តែអីតែម្ដងណាស្លាប់ហើយគាត់ណាអីតែម្ដងណាគឺពិតប្រកបទៀតអត់មាននរណាមួយរំលងរឿងអីនេះដែលមរណៈធម្មោមហិមរណੰអនតីតោនេះយើងត្រូវពិចារណាឲ្យបានរឿយរឿយចឹងហ្នឹងឯងអាត្មាអញមានសេចក្តីស្លាប់ជាធម្មតាចឹងមិនមែនជារឿងដែលយើងទៅយកក្រន់បើអីជាងនរណាទេគឺយើងត្រូវតែប្រឈមមុខជាមួយនឹងកិលេសក្នុងចិត្តសន្តានហើយមានសេចក្តីជាយាមមានសេចក្តីអត់ធន់ហើយបានរួចផុតពីអវ័យអវ័យដែលជាចំណងរបស់មេក្នុងវដ្តសង្សារនេះបច្ចុប្បន្ននឹងយើងអត់ធន់បានអត់អីទេតែណាទោះជាអកុសលវិបាកជួបប្រទេសអនិច្ចារម្មរូបសម្លេងក្លិនរសផតពៈធម្មរម្មយ៉ាងម៉េចដោយអំណាចអកុសលវិបាករបស់យើងហ្នឹងហើយតែអកុសលវិបាកអារម្មណ៍វាមិនល្អអញ្ចឹងឯងហើយយើងទៅបន្ទោសអ្នកណាទៅរួរឿងអ្នកណាបើកុសលវិបាកកើតឡើងវារូបល្អហើយសំលេងក្លិនរូបផតពៈវាបានទៅជាលៀបទៅជាយោទៅជាការស្រឡាញ់ទៅជាការសរសើរទៅជាការលើកតម្កើងហើយមនោទ្វារវិធ័យចិត្តវាដឹងរឿងអញ្ចឹងហើយប៉ុន្តែដល់ទៅរូបមិនល្អសំលេងក្លិនរូបផតពៈធម្មរម្មមិនល្អហ្នឹងមកពីអីថាអកុសលវិបាករបស់យើងខ្លួនឯងទេចក្ខុវិញ្ញាណអកុសលវិបាកឲ្យរូបនឹងល្អមិនសោតវិញ្ញាណអកុសលវិបាកឲ្យសំលេងនឹងល្អមិនហើយយើងទៅបន្ទោសណាណានឹងណាបន្ទោសណាណាមើលមើលសត្វលោកប្រព្រឹត្តទៅតាមកម្មគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់ប៉ុន្តែយើងអាចអត់ធន់បានជាមួយនឹងកំណើតមនុស្សនេះបើយើងគិតទៅនឹងសេចក្តីទុក្ខក្នុងអបាយភូមិនឹងយើងអត់ធន់បានអត់អីទេហើយតែយើងខំប្រឹងថែរក្សាចិត្តនឹងឲ្យបានល្អក្នុងសិលសមាធិបញ្ញាព្រោះណាយើងធ្វើទានធ្វើអីនេះក៏ឧបការៈឲ្យមានចាគានុសតិទៅនឹករលឹកទៅដល់ការដែលបានធ្វើទាននឹងទៅឲ្យបានទៅជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តការឲ្យទានរបស់យើងនឹងវាឧបត្ថម្ភដល់សមថវិបស្សនាសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខទេណាចឹងគឺមិនមែនរឿងដែលយើងត្រូវទៅយកឈ្នះមនុស្សយើងគ្នាឯងនេះឲ្យថាក្រាន់បើអីទេចឹងនឹករលឹកគុណព្រះអរិយៈនឹងឯងដើម្បីយើងបានរួចផុតពីកិលេស
នៅក្នុងចិត្តសន្តានរបស់យើងនឹងរួចពីអបាយភូមិដែលមានពធនៅឡើយនឹងអញ្ចឹងគឺកិច្ចប្រតិបត្តិដើម្បីដោះស្រាយពុទ្ធបរិស័ទទៀតណាគឺកំណត់ដឹងថាឥឡូវនឹងជាវិថីចិត្តដឹងអារម្មណ៍ហើយវិថីចិត្តណាតែយើងរៀនសិក្សាប្រតិបត្តិមកបានប្រពន្ធហ្នឹងអានឹងជាភពសំណាងហើយប៉ុន្តែកុំចោលណាយកមកជាដើមទុនព្រោះយកមកជាធัวប្រតិបត្តិត្រង់ដែលថាមានសតិរលឹកដឹងបានវិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងគឺឲ្យល្មមត្រឹមប៉ុណ្ណឹងមិនចាំបាច់ចិត្តដតីទៀតទេគ្រាន់តែមិនប្រកាន់ចិត្តបច្ចុប្បន្នហ្នឹងថាជាយើងប៉ុណ្ណឹងអស់ចាហ្មងទៀតបានអីបានអីពីណាមិនស្មើនឹងការដែលបានដឹងថាចិត្តជាបច្ចុប្បន្នហ្នឹងគឺមិនមែនជាយើងអត់ចាំបាច់ចង់បានចិត្តវិញ្ញាណអ្វីដតីទៀតទេសូមអនុមោទនាទាំងបណ្ដាមានភ្លៀងខ្លាំងអញ្ចឹងក៏ពេលវេលាមិនអាចសម្រាកសម្រាមអីបានទេព្រោះត្រូវបន្តទៅមួយទៀតអញ្ចឹងក៏ជើញបងអមេចាជុំចំណិតណាក្នុងពេលវេលាសំគួរទៅអត់អីទេណាពី10ទៅ15នាទីអីហ្នឹងបានស្រួលក្នុងកាសពេលវេលាដែលពុទ្ធបរិស័ទបានរួបរวมគ្នាពេញបំកសាលចឹងក៏ណានឹងបានអនុញ្ញាតឱកាសពេលវេលាបន្តទៅទៀតដើម្បីបានបងធម្មាចារ្យជំនំនិតចូលរួមចាប់អារម្មណ៍ប្រធេរគាថាប្រធេរីគាថាពុទ្ធដីកាអីអីចឹងជាការរំលឹកដាស់តឿនស្មារតីហើយតែពុទ្ធបរិស័ទបងប្អូនកូនចៅលមួមជាមួយនឹងអវ័យដែលកំពុងមាននេះគឺថាអត់ចាំបាច់ត្រូវការអវ័យដតីនេះគឺជាផប់លៀបសំណាងក្រៃលែងណាស់រឿងក្នុងលោកនេះមិនងាយមាននរណាចេះគ្រប់ចេះក្រាន់ចេះលមួមទេ